សូមគោរពជំរាបសួរពុកម៉ែបងប្អូនជនជាតិដែលរស់នៅក្នុងស្រុកអង្គរស្រុកដែលកំពុងមើលវីដេអូឃ្លីបរបស់ខ្ញុំបាទលោកឧត្តមហើយវីដេអូនេះសូមផ្ញើយ៉ាងពិសេសជូនលោកសុកពេញវុឌ្ឍណាសុកពេញវុឌ្ឍមេបាទទី3ក្រមអន្តរជាតិរបស់លោកហ៊ុនសែនណាលោកហ៊ុនសែនមកចេះលោកហ៊ុនសែនហាទៅឡាវទៅរកគ្នាខ្នងកែងកងយួនយកមកសម្រាប់ខ្មែរទៀតមែនពួកលោកឯងកើតមកពេកពីពុះម៉ែលោកឯងចេះតែសម្រាប់ខ្មែរខ្ញុំមកកូនខ្មែរខ្ញុំឃើញលោកឯងធ្វើមេឃាតករសម្រាប់ខ្មែរនេះវាច្រើនណាស់ទៅហើយល្មមមិនឈប់ហ្នឹងណាអាណាក្រោយបើលោកឯងបានដល់ក្អីខ្ញុំសឹងកោតទាំងអស់ខ្ញុំប្រាប់លោកឯងថាលោកឯងកំដាំងហែកប្រយ័ត្នអត់បានដល់ក្អីអត់កោតទាំងអស់រឿងណាខ្ញុំប្រាប់ខ្ញុំអត់សំដីឆោតពីលោកហ៊ុនសែនហ៊ានថាអស់ពេលធ្វើកាក់កបាក់ហើយឥឡូវបែរមិនកាក់ទេខ្ញុំប្រាប់ណាលេងឧត្តមនិយាយថាបើអាណាក្រោយលោកហ៊ុនសែនបានដល់ក្អីសល់តែដល់ក្អីក្រុមដល់ក្អីដល់កោបើសិនជាលោកឯងបានលើដល់ក្អីអត់ដល់កោសោះចាំមកច្បាស់តែបើលោកឯងក្រោម10ស្អីលោកឯងត្រៀមខ្លួននៅស្រុកខ្មែរឡើងកើតហើយណា ICC អូកលោកឯងចាក់ខ្សែគោយកទៅហើយទៅប្រាប់ឲ្យច្បាស់ឥឡូវទៅយួនសុខសប្បាយឯនៅយួនឡើងនៅវេទិកាយួនដាក់យួនប្រាវប្រាវឡើងវេទិកាប្រទេសដតៃអាប្រទេសផ្នែកគេសេរីបែរជាយកអ្នកបោកប្រែដាក់អាកុម្មុយនីសអាបដិការអាលួចដីខ្មែរទៅដល់អញ្ញមញ្ញដាក់គ្នាទៅដូចម៉ែដូចឪកូនសោះហូជីមីងឥឡូវគ្រូងាប់ហើយលើកបន្តកូនសោះកូនសោះណាកូនសោះកូនសោះសែនសែនចង់សម្រាប់ខ្មែរហើយប្រាប់កូនចៅសុកពេញវុតផងណាលោកសុកពេញវុតនេះអ្នកវីដេអូខ្ញុំមួយនេះគណៈបព្វជិជនអ្នកដែលគ្រប់ត្រួតគណៈបព្វជិជនក្នុង Facebook ហ្នឹងមើលឃើញច្បាស់មែនតើច្បាស់ខ្លាំងជាទីបំផុតហើយទៅប្រាប់លោកសុកពេញវុតទៅពេលទៅទៅចូលរួមបញ្ជាកូនចៅឲ្យសម្រាប់មនុស្សចង់ប្រាប់លោកសុកពេញវុតថាមិនចាក់បែរតាយពួកឯងមុខលោកឯងតែបែរតាក៏វាមិនខ្ជុះដែរជាអកក់ហើយឡានលោកឯងដូចជាផ្លាកលេខ 2A3838 Highlander ហ្នឹងណាប្រាប់ឲ្យច្បាស់ខ្ញុំមិនមែនដឹងផ្លាកលេខឡានលោកឯងខ្ញុំទៅកំតិចឡានលោកឯងប៉ុន្តែគិតពិចារណាមនុស្សក្នុងលោកគ្មានអ្នកណាល្អជាមួយលោកឯងទាំងអស់មនុស្សធ្វើល្អបានល្អធ្វើអកក់បានអកក់ចុះប្រាប់លោកឯងច្បាស់សុខពេញវុឌ្ឍជាមេឃាតករបំផុតនៅក្នុងប្រទេសកម្ពុជារួមទាំងលោកចាក់ភក្តីមកជាតោសុទ្ធតែជាមេឃាតករក្នុងប្រទេសកម្ពុជាបើឈប់ទៅខ្ញុំយុវជនចូលរួមយ៉ាងសកម្មនៅក្នុងសង្គមដើម្បីទាមទារលទ្ធិប្រជាធិបតេយ្យទាមទារឲ្យមានអ្វីដែលជាការពិតទាមទារវិសុទ្ធនិងទូរទស្សន៍ឯករាជ្យដើម្បីបង្ហាញព័ត៌មានពិតបង្ហាញរូបភាពមេក្បត់ជាតិក្បត់សាសនាក្បត់រាជខ្មែរលោករាជខ្មែរទៅជាកញ្ចក់បរទេសបាទពុកម៉ែបងប្អូនជនជាតិនៅក្នុងស្រុកនិងក្រៅស្រុកដែលតែងតែគាំទ្រដល់វីដេអូរបស់បងប្អូនបងសង្ឃឹមថាពុកម៉ែបងប្អូនដែលនៅស្រុកក្រៅបងនឹងចូលរួមយ៉ាងសកម្មនៅក្នុងសង្គមដរាបណាប្រទេសជាតិបានរីកចម្រើនទោះបីជាបងត្រូវមានបញ្ហាទៅដល់ស្រុកក្រៅក៏ដោយក៏បងនៅតែបន្តការចូលរួមជាមួយបងប្អូនទាំងអស់ណាអរគុណជួយ like និង share ដើម្បីផ្ញើជូនលោកនាយករដ្ឋមន្ត្រីអត់គ្រប់ទឹកហ៊ុនសែននិងផ្ញើជូនលោកសុកពេញវុឌ្ឍមេឃាតករបាទដៃទី3